រងចំណោមមេខ្ទិះខ្ទិះដែលអាចគ្រប់គ្រងលោកថាក់ស៊ីនបានក្រៅពីព្រះរាមទី10នេះក៏មានឧត្តមសេនីយ៍ប្រវិតវង្សសុវណ្ណជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការពារជាតិជាសហភាគីរបស់អាស៊ីមកោះកពិសង្វានហ៊ីនក្លៀងដែលឈ្មោះជាភាសាខ្មែរគឺបាញ់ទារឬអាទាបាញ់មុខស្អុយនោះដែលវាចង់វាយខ្មែរឲ្យបែកថ្មិញបាទ លោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានលោកបុប្ផាសៀមរៀបបានផ្ញើកំណាប់ខ្មែរសម័យកញ្ចេះបារាំងពេតាំងបាទសម័យប្រធានរដ្ឋប្រៃពេតាំងមកឲ្យខ្ញុំអានលេងៗដែលខ្ញុំសូមអានជូនមេដឹកនាំបន្តិចទៅចុះបាទកំណាប់នេះមានសេចក្តីថាឲ្យស្វាយទាំងជួរលោកដាំទុកគេឲ្យរះស្រុកខ្មែរបេះចែកគ្នាស៊ីអ្នកខ្លះបេះមួយអ្នកខ្លះបេះពីរ ដណ្ដើមគ្នាមាសស៊ីបុនលោកធំបើមានខ្មែរយើងតិចណាស់ណាដែលដឹងគុណលោកធំបារាំងមិនដូចបងប្អូនខ្មែរកម្ពុជាក្រោមយើងទេដែលនាំគ្នាយំសោកពេលដែលបារាំងដកខ្លួនចេញពីកម្ពុជាក្រោមកាលពីខែសីហាឆ្នាំ1954ព្រោះវត្តមានរបស់បារាំងនៅឥណ្ឌូចិនបានការពារខ្មែរក្រោមពីការ ព្យាយាមប្រឡាយពូជសាសន៍ខ្មែរនៅកម្ពុជាក្រោមដោយពួកអាយុនកន្តោបបាទប្រកាសណាស់ការជួយការពារខ្មែរក្រោមរបស់បារាំងមិនមែនមកពីបារាំងស្រឡាញ់ខ្មែរជាងស្រឡាញ់យួននោះទេពួកអាច្រមុះស្រួចវាទប់យួនមិនឲ្យរំលាយពូជសាសន៍ខ្មែរព្រោះនេះគឺជានយោបាយបំបែកដើម្បីគ្រប់គ្រងរបស់វាបាទ ដោយដែលពួកអាកន្តូបវាបាននឹងកំពុងអនុវត្តមកលើកម្ពុជាកណ្ដាលយើងនោះដែរវាដឹងថាខ្មែរកម្ពុជាក្រោមខ្លាំងណាស់មិនព្រមចុះចាញ់ងាយៗទេដូច្នេះវាត្រូវតែការពារហើយវាប្រើខ្មែរកម្ពុជាក្រោមដើម្បីទប់ជាមួយពួកអាយាមិញបាទបារាំងមានគុណលើខ្មែរព្រោះបារាំងចូលមកទប់ស្កាត់មិនឲ្យសៀមនិងយួនលេបកម្ពុជា បានមានបានបារាំងចូលមកអនុវត្តអាណានិគមនិយមលើកម្ពុជានៅឆ្នាំ1868នោះទេសៀមកពិច្បាស់ជានឹងមានព្រំប្រទល់ដែនជាប់នឹងយួនកន្តោបបាត់ទៅហើយបាទយ៉ាងណាក៏ដោយបារាំងមិនដែលស្រឡាញ់ថ្នាក់ស្នំខ្មែរដោយដែលពួកវាស្រឡាញ់យួននោះឡើយបារាំងចាត់ទុកខ្មែរថាជាជនជាតិខ្ជិលច្រអូសកខ្វក់ខ្មៅកក្រិចចូលចិត្តតែសប្បាយរឹមជ្រៀង បានស្រាមួយអូទិននឹងស្គរធូនមួយក៏នឹងអាចរឹមជ្រៀងបានវាស់ព្រឹកបាទបារាំងវាចាត់ទុកខ្មែរថាជាជនជាតិល្ងង់ខ្លៅមិនដូចសាសយួនដែលមានស្បែកសជ្រះហើយដែលស្រីស្រីពេញចិត្តឲ្យពួកវាស៊ីអាកោយ៉ាងអេតអ៊ីនខ្មាស់នោះបារាំងភ្ញាក់ផ្អើលខ្លាំងណាស់ពេលដែលអ្នកភូមិក្រាំងលាវបះកាប់បារាំងបេដេសតើតែស្លាប់ព្រោះរឿងហូតពន់ ការនេះធ្វើឲ្យបារាំងដាក់ឈ្មោះភូមិនៅស្រុករលាភៀរខេត្តកំពង់ចាមនេះថាភូមិដេរិឆានបាទម្យ៉ាងទៀតខ្មែរស្អប់បារាំងព្រោះយួនសឹងអុកមិញឬអាចារ្យមានឈ្មោះពេតវាជាភាសាយួនថាហ្វាំវ៉ាន់ហ្វានិងពួកអេសរ៉ាយ៉ាមិញរបស់វាបានធ្វើការឃោសនាបំបែកសាមគ្គីខ្មែរបារាំងនោះផងបាទហើយទៅចុះរឿងទាំងអស់នេះវាជាប្រវត្តិសាស្ត្រអស់ទៅហើយ បញ្ហាវានៅត្រង់ខ្មែរបារាំងគឺខ្មែរដែលមានសញ្ជាតិបារាំងសពថ្ងៃហ្នឹងធ្វើយ៉ាងណាជួយគ្នាឲ្យបារាំងមកក្រុងបានដឹងពីការពិតស្ដីពីចរិតបិសាចរបស់ជនជាតិយួនបាទធ្វើយ៉ាងណាទើបបារាំងជួយខ្មែររំដោះខ្លួនពីក្រញាំប្រែតបិសាចរបស់ពួកអាកន្តោប បាននៅថ្ងៃទី10កក្កដាខាងមុខនេះក៏នឹងជាខួបទី1នៃមរណភាពរបស់លោកបណ្ឌិតកែមលីយើងហើយបាទលោកកែមលីអាចនឹងស្លាប់ដោយសារស្នាដៃរបស់ពួកអាយួនកន្តោបខ្ញុំគិតថាអញ្ចឹងបាទព្រោះអាខ្វាងវាប្រហែលជាមិនហ៊ានបញ្ជាឲ្យសម្លាប់លោកទេតែពួកអាយួនកន្តោបវាសម្លាប់ព្រោះអីព្រោះលោកបានបើកមុខ អំពើឆ្លៀនពៀនផ្នែកប្រជាសាស្ត្ររបស់ពួកយួនមិនថាអំពីចំនួនមនុស្សយួននៅបឹងទន្លេសាបនិងទឹកដីខ្មែរផ្សេងៗទៀតជាពិសេសនៅខេត្តមណ្ឌលគិរីរតនគិរីស្ទឹងត្រែងឯហ្នឹងហើយ
ជាពិសេសទៅទៀតគឺកបអាក្រាតឲ្យខ្មែរបានភ្ញាក់ខ្លួននឹងពីការកាន់កាប់ផ្ដាច់មុខនៅទឹកដីឃុំប៉ាណាមបាទស្រុកកោះធំខេត្តកណ្ដាលរបស់ពួកអន្តោប្រវេសន៍កន្តោបយួនហ្នឹងបងប្អូនខ្មែរនៅប្រទេសបារាំងបាទសូមអញ្ជើញខ្មែរអ្នកស្នេហាជាតិឲ្យទៅចូលរួម ពិធីបុណ្យរំលឹកខួបមរណភាពរបស់លោកបណ្ឌិតនៅថ្ងៃសៅរ៍ទី1កក្កដាគឺ10ថ្ងៃមុនថ្ងៃលោកត្រូវជន់ចង្រៃវាបាញ់ប្រហារហើយទម្លាក់កំហុសទៅឲ្យជួបបាញ់ជួបសម្លាប់ឯហ្នឹងបាទមែនទែនមិនមែនទេគឺពួកផ្សេងទៀតវាសម្លាប់ហើយអាផ្សេងទៀតហ្នឹងបាទមិនមែនអាហ៊ុនតូទេក៏គឺពួកអាយួនបាទបាទសូមជើញស្ដាប់សេចក្ដីជូនដំណឹងដែលមានសរសេរមកដូចនេះ សេចក្តីអញ្ជើញបនខួបមួយឆ្នាំរបស់សពលោកបណ្ឌិតកែមលីយើងខ្ញុំគណៈកម្មការនិងអបាសកឧបាសិកាពុទ្ធបរិស័ទទាំងអស់សូមជម្រាបអញ្ជើញបងប្អូនរួមជាតិខ្មែរឲ្យមកចូលរួមពិធីបនខួបមួយឆ្នាំរបស់សពលោកបណ្ឌិតកែមលីដែលបានត្រូវខ្មានកំភ្លើងបាញ់សម្លាប់កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016នៅឯទីក្រុងភ្នំពេញ អស្រ័យហានីសូមបងប្អូនរួមជាតិខ្មែរទាំងអស់អញ្ជើញមកចូលរួមឲ្យបានច្រើនកុះកដោយមេត្រីភាពតាមកម្មវិធីដូចតទៅកាលបរិច្ឆេទគឺធ្វើនៅថ្ងៃសៅរ៍ទី1ខែកក្កដាឆ្នាំ2012ពេលវេលាគឺចាប់ពីម៉ោង 9ព្រឹកដល់ម៉ោង 6រសៀលគឺល្ងាចទីកន្លែងគឺនៅឯវត្តធម្មរង្សី 12:00 ដល់ 1:30 បាញ់កម្មវិធីទី1ម៉ោង 9ព្រឹកជួបជុំពុទ្ធបរិស័ទម៉ោង 10ព្រឹកនមស្ការសមាទានសិលចម្រើនព្រះបរិត្តរបបាតភេផាត់បង្សកូលឧទ្ទិសកុសលម៉ោង 11កន្លះព្រះសង្ឃធ្វើភត្តកិច្ចភ្ញៀវពិសាភោជនាហារកម្មវិធីទី2 ចាប់ពីម៉ោង 1:30រសៀលបញ្ចាំងខ្សែភាពយន្តស្ដីអំពីការស៊ើបអង្កេតលើឃាតកម្មលោកបណ្ឌិតកែមលីកម្មវិធីទី3ម៉ោង 2កន្លះដល់ម៉ោង 6រសៀលឬល្ងាចពលរដ្ឋខ្មែរសូមជួបទឹកភ្នែកឲ្យស្អាតហើយត្រូវដើរទៅមុខតើឲ្យពលរដ្ឋខ្មែរដើរទៅមុខតាមផ្លូវណាទិសណាយើងខ្ញុំគណៈកម្មការមានសេចក្តីរីករាយសូមអញ្ជើញបងប្អូនរួមជាតិខ្មែរទាំងអស់មកចូលរួម ក្នុងកិច្ចប្រជុំពិភាក្សាបដូរយោបល់គ្នារវាងខ្មែរនិងខ្មែរដើម្បីឆ្លើយទៅនឹងសំណួរខាងលើនេះតើឲ្យពលរដ្ឋខ្មែរដើរទៅមុខតាមផ្លូវណាហើយទៅតាមទិសណាបាទព័ត៌មានបន្ថែមសូមតេតតងគណៈកម្មការដោយមានរីនាមខាងក្រោមនេះពិខររស់ប៊ុនថនលោកយេស៊ុនវួយលីលោកសួហៀងលោកឡាវដួងចិត្តលោកស្រីប៊ូកឿន លោកស្រីបណ្ឌិតចော့សុខុមលោកសៀនម៉ាសវាងលោកកុយវណ្ណាលោកបែនវីលោកស្រីហៀកឆាយកញ្ញាសួសពំពិសីលោកហ៊ុយម៉ៅលោកឈុនសំណាងនិងលោកទៀសវណ្ណាបាទអរលោកនេះទីមេត្រីថ្ងៃនេះខ្ញុំបានទទួលអ៊ីមែលមួយច្បាប់បាទមួយច្បាប់ទៀតពីលោកបង ពីខាងណាក៏មិនដឹងដែរទេព្រោះមិនមានចែងអត្តសញ្ញាណលិខិតសរសេរមកខ្លីៗថាមកប្អូនសុវិតថ្ងៃនេះបងបានផ្ញើឆែកពីសញ្ញាបត្រមកអាសយដ្ឋាន PO Box 1201 Herndon Virginia 20172 ឆែកមួយសញ្ញាតម្លៃ $200 សម្រាប់ចូលរួមមូលនិធិខ្មែរពិភពលោក មួយសន្លឹកទៀតតម្លៃ $200 គឺ $100 សម្រាប់វិទ្យុខ្មែរពិភពលោកនិង $100 ទៀតសូមឲ្យជួយផ្ញើទៅលោកហ៊ុនយ៉នៅថ្មកូលផងបងនិងអរគុណប្អូនច្រើនបើមិនផ្សាយឈ្មោះបងដោយមិត្តភាពបាទខ្ញុំសូមអរគុណបងយ៉ាងជ្រាលជ្រៅហើយខ្ញុំក៏នឹងផ្ញើប្រាក់ទៅលោកហ៊ុនយ៉នជាមួយនឹងវិភាគទានពីលោកថៃហោះ ในรัฐคอนเนคทิคัตដែលលោកបានសន្យាខ្ញុំថានឹងផ្ញើមកជួយផងដែរព្រោះបានតាំងចិត្តថានឹងជួយទៅហើយធ្វើបើលោកហ៊ុនយ៉នបានទទួលប្រាក់គ្រប់ឬលើសពីសេចក្តីអំពាវនាវរបស់លោកទៅហើយក្តីបាទខ្ញុំសូមអរគុណលោកអ្នកនាងទាំងអស់គ្នា
ដែលបានជួយលោកហ៊ុនយ៉នបាទសូមអរគុណហើយលោកថាច់ហោះក៏បានស្នើមកលោកហ៊ុនយ៉នផងដែរថាឲ្យបដូរផ្ទះទៅនៅទីដតីទៅកុំនៅអូតាគីតទៅទៀតកាលបើមានមនុស្សវាចាំតែប្រទុសរាយដូច្នេះទៅហើយនោះឥឡូវហ្នឹងនៅរួចមានជីវិតបានថាថ្ងៃក្រោយវាវាយប្រហារមកទៀតនឹងឃើញយ៉ាងណាលោកថាឲ្យលក់ផ្ទះលក់ដីនឹងចោលទៅ ហើយក៏ទៅសុំកូនសាងផ្ទះនៅលើដីភូមិរបស់កូនវិញនៅកន្លែងផ្សេងបាទនេះក៏ជាសំណើដែលសមហេតុសមផលដែរតែប្រហែលជាធ្វើមិនបានទេដឹងព្រោះមនុស្សខូចមានតែម្នាក់ឬក៏មួយក្រុមតូចអាជ្ញាធរខ្មែរនៅឃុំអូតាគីគួរតែស៊ើបចាប់បានបើពួកវារស់នៅក្នុងឃុំនោះយ៉ាងណាក៏ដោយ ភ្លៀងធ្លាក់មកសម្បើមណាស់នៅក្រុងអង្គរបាទបាទយើទឹកជន់លិចទៀតក៏មិនដឹងខ្ញុំរកថតសម្លេងមិនបានព្រោះសម្លេងទឹកភ្លៀងធ្លាក់មកលើដំបូលលាន់ឮដោយរន្ទះបាទបាទតែឆែកខ្ញុំសូមបញ្ចប់ពីនេះពីនោះថ្ងៃនេះតែប៉ុណ្ណេះចុះចាំថ្ងៃក្រោយជួបគ្នាទៀតជម្រាប